បាទជំរាបសួរខ្ញុំឈ្មោះផេងសារ៉ាន់ឌីអនុប្រធានក្លឹបកីឡាមហាមិត្តខ្ញុំពិតជាមានក្តីសោមនស្សរីករាយជាខ្លាំងដែលបានទទួលការប្រកួតមិត្តភាពពីក្លឹបអាជីពដូចជាក្លឹបពីសាខាហើយក៏ខ្ញុំមានមោទនភាពដែរដែលបានក្លឹបអាជីពក្នុងប្រជាជាតិកម្ពុជាផ្ដល់កិត្តិយសដល់ក្លឹបកីឡាមហាមិត្តយើងខ្ញុំឆ្លងតាមរយៈការប្រកួតថ្ងៃនេះក្រុមរបស់យើងពិតជាមានចំណុចខ្វះខាតច្រើនណាស់ប៉ុន្តែខ្ញុំក៏មានភាពសប្បាយរីករាយដោយសារតែក្រុមរបស់យើងក៏ធ្វើបានល្អដែរដែលអាចរកគ្រាប់បានហើយពួកខ្ញុំនឹងព្យាយាមពង្រឹងសមត្ថភាពកីឡាករនេះឲ្យរឹតតែរីកចម្រើនទៅមុខសម្រាប់ខេត្តព្រះសីហនុយើងក្នុងនាមខ្ញុំជាអ្នកខេត្តព្រះសីហនុខ្ញុំពិតជាមានក្តីសោមនស្សរីករាយដែលបានទទួលក្លឹបពីសាខាមកប្រកួតមិត្តភាពដ៏ស្រង់បច្ចេកទេសហើយក៏ខ្ញុំនឹងសង្ឃឹមថាមានក្លឹបផ្សេងផ្សេងមិនថាក្លឹបអាជីពក្លឹបអឺតាមបណ្ដាក្លឹបនានា24ខេត្តក្រុងនឹងអាចមកធ្វើទេសចរបូករួមនឹងកីឡាដើម្បីលើកតម្កើងវិស័យកីឡាបាល់ទាត់យុវនារីនិងយុវជនសម្រាប់ក្លឹបកីឡាមហាមិត្តយើងមានវ័យចាស់មានអ៊ុយ23មានអ៊ុយ16និងមានយុវនារីអ៊ុយ16សម្រាប់ទទួលភ្ញៀវពីបណ្ដាខេត្តទាំងអស់។